បាទសូមជម្រាបសួរប្រិមិត្តស្វាគមន៍សាជាថ្មីមកកាន់ Channel វាសនាគុនខ្មែរថ្ងៃនេះដែរ Channel យើងខ្ញុំសូមនំប្រិមិត្តមតាមដានស្ដាប់នៅរឿងរ៉ាវថ្មីថ្មីជាបន្តទៀតគឺពាក់ព័ន្ធជាមួយនឹងវិស័យកលាប្រដាល់គុនខ្មែរដោយ Channel ដើម្បីកម្អួយខិតពីយូក៏សូមតាមដាននិងសំដាប់ដូចទៅទៅហើយសូមតាមដានស្ដាប់ប្រសិនមកមានជាការពេញចិត្តកុំភ្លេចចុច Like ឬក៏ Like Subscribe ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀត ស <g��> ម្រាប់អត្ថបទនៅពេលនេះខ <higher> ្ញ <unfork> <ules laughter> ុំបាទសូមធ្វើការជម្រាបជូនប្រិមត្តនៅសាច់រឿងចំនួន2សាច់រឿងដែលសាច់រឿងទី1គឺពាក់ព័ន្ធជាមួយនឹងកิลปករប្រមសំណាំងហើយសាច់រឿងទី2គឺពាក់ព័ន្ធជាមួយនឹងកิลปករ Manuel ដូចឆ្នាំនៅខ្ញុំមកអស់ខាត់ពេលយូរតោះយើងទៅតាមដានស្ដាប់បងប្អូនគ្នាយើងចូលសាច់រឿងទី1សិនគឺពាក់ព័ន្ធជាមួយនឹងកីឡាករអបព្រមសំណាងគឺដៃគូរបស់គាត់បងប្អូនបាទនៅថ្ងៃទី16ខែកក្កដាឆ្នាំ2023កាលមុខនេះកីឡាករដែលជាដៃគូរបស់កីឡាករព្រមសំណាងបានចេញជាសមាជិកមកហើយបាទគឺមិនដៃត្រួតជួបគ្នាពីមុនមកទេបងប្អូនបាទ ចឹងជួបជាមួយនឹងកីឡាករ Belarus បាទចឹងมันធម្មតាទេសម្រាប់កីឡាករប្រមសំនាងត្រូវជួបជាមួយនឹងកីឡាករបរទេសបាទ Belarus ហើយមិនដឹងថា Belarus រូបនេះគេប្រវត្តិប្រគួតខ្លាំងប៉ុណាយើងក៏អត់ទាន់ដឹងដែរ អីបងប្អូនប្រហែលជាដឹងបងប្អូនមួយចំនួនបើដឹងបងប្អូនអាចជួយប្រាប់ admin ផងថាតើកីឡាករអឺបេឡារុស្សនេះបាទគេមានប្រវត្តិប្រគួតយ៉ាងម៉េចយ៉ាងម៉េចហើយការប្រគួតគេបែបណាតើកីឡាករកម្ពុជាយើងព្រមសំណងអាចយកឈ្នះលើកីឡាករបេឡារុស្សនេះបានឬក៏យ៉ាងណាបងប្អូនក៏អាចចូលរួមជាមតិយោបល់បាទ ដើម្បីជាថាតើអឺវិធីសាស្ត្រមួយឲ្យកីឡាករព្រមសំណាងអាចអាចដឹងបាទព្រោះពេលខ្លះកីឡាករដើរគាត់អត់ដែរស្គាល់អត់ដែរដឹងអញ្ចឹងបើសិនជាគាត់អត់ដឹងបច្ចេកទេសអត់ដឹងចង្វាក់អត់ដឹងក្បាច់របស់គេបាទវាអាចនៅស្ទាបស្ទង់បាទប៉ុន្តែបើសិនជាដឹងដោយកីឡាករដែលធ្លាប់ប្រកួតគ្នាអញ្ចឹងបងប្អូនបាទ តាពិចារណាតាគាត់ធ្លាប់ប្រកួតគ្នាហើយគឺគាត់ដឹងពីក្បាច់ដឹងពីចង្វាក់ដឹងពីបទពិសោធន៍របស់គ្នារៀងខ្លួនដឹងអញ្ចឹងចូលទៅដល់ទឹកមួយក៏ពួកគាត់អត់ស្ទាបស្ទង់ដែរប៉ុន្តែដោយបេឡារុសនេះបើព្រមសម្ណាងគាត់អត់ដឹងបាទពីបទពិសោធន៍អត់ដឹងពីក្បាច់ចង្វាក់របស់គេវាយបាទប្រហែលជាទឹកមួយអីហ្នឹងគឺគាត់នៅស្ទាបស្ទង់ហើយបាទអញ្ចឹងតើគួរ ឲ្យក ලා ករព្រមសម្ដែងនៅស្ទៀបស្ទងឬក៏យ៉ាងណាប៉ន្តែខ្ញុំជឿថាបេឡារុសនេះມັນទាបទេបាទយើងឃើញព្រមសម្ដែងកម្ពុជានេះបាទខ្ពស់ប៉ុន្តែសម្រាប់បេឡារុសនេះគាត់តែឃើញរូបថតចេញមកគឺថាខ្ញុំជឿថាມັນទាបទេបាទມັນទាបទេអញ្ចឹងព្រមសម្ដែងត្រូវជួបរបស់ព្រឹទ្ធឬរបស់ខ្លែងខ្លាយនៅពេលនេះឲ្យបងប្អូនបាទហើយព្រឹត្តិការនេះ គឺថាអស្ចារ្យណាស់បងប្អូនចាំមើលទាំងអស់គ្នាហើយព្រោះអីយើងឃើញហើយបាទតាំងពីគូទី1គូទី2មកគឺសព្វតាជាគូលំដាប់លំដាប់តែម្ដងហើយអ្វីដែលសំខាន់បាទសម្រាប់គូអព្រមសំនាងនេះអាចនិយាយបានថាជាអវតារគុណខ្មែរហើយបាទអវតារគុណខ្មែរហើយចឹងឆ្នះចាញ់គឺជា គេថាមុខមាត់អាចនិយាយបានថាមុខមាត់ប្រទេសជាតែម្ដងដោយសារតែស្រួមមិនស្រួលគូនេះអាចជាគូលេងខ្សែក្រវ៉ាត់ផងក៏មិនដឹងបងប្អូនបាទតែយើមិនដឹងថាគូណាជាគូដែលត្រូវលេងខ្សែក្រវ៉ាត់ខ្ញុំក៏មិនទាន់ដឹងនៅឡើយដែរបាទពួរកាំងកម្មវិធីដូចជាមិនទាន់បានប្រាប់ទេឲ្យខើញខ្សែក្រវ៉ាត់ថ្ងៃមុនដូចជាខើញមានពីខ្សែបាទ ខ្សែក្បាត់អឺសម្រាប់ខ្សែក្បាត់ដីជូសន្តិភាពបាទតែមិនដឹងថាមានប្រមាណខ្សែអឲ្យប្រកាសហើយក៏មិនដឹងថាគូណាជាគូលេងខ្សែក្បាត់អេ ඩ් មីនអត់ទាន់ដឹងទេបងប្អូនបាទអញ្ចឹងយើងចាំអុតទាំងអស់គ្នាបងប្អូនហើយបងប្អូនយល់ឃើញថាតើកីឡាករបេឡារុស្សនេះនឹងចូលជង្គង់របស់កីឡាករប្រមសំណាងឬក៏យ៉ាងណាបងប្អូនចាំអុតទាំងអស់គ្នាបាទ អញ្ចឹងសូមបញ្ចប់សាច់រឿងទី1យើងចូលសាច់រឿងទី2ដែលសាច់រឿងទី2នេះគឺពាក់ព័ន្ធជាមួយនឹងកីឡាករអឺ Manuel បាទបងប្អូនប្រហែលជាស្គាល់ហើយ Manuel បាទអាណាខ្លាំងខ្លាំងចូលមកបាទគាត់ប្រកាសរកតាអ្នកខ្លាំងទេបាទសម្រាប់អឺ Manuel បាទឥឡូវនេះគឺថាអឺក្រีបចំការប្រកួតរបស់គាត់ជារឿយរឿយបាទសម្រាប់ Manuel hay Manuel ថ្មីថ្មីនេះឃើញមានការខោថាចង់ទៅចូលរួមក្នុងក្លឹបនយុកាធានអង់គ្លេសក្រុមការដឹកនាំរបស់លោកគ្រូ Son Elite បងប្អូនបាទហើយយើងឃើញថាលោកគ្រូ Son Elite គឺគាត់ក៏ត្រៀមនឹងទទួលដែរហើយគាត់ស្វាគមន៍ជានិច្ចចំពោះវត្តមានរបស់កីឡាករ Manuel បើសិនជាគាត់ចង់ចូលរួមជាមួយនឹងក្លឹបនយុកាធានអង់គ្លេសប៉ុន្តែសូមឲ្យធ្វើការ អ so, ានុវត្ត <orship> ឲ you know ្យបានខ្ជុកជួននៅបอร์ดវិញជាផ្ទៃក្នុងរបស់ក្លបណាបាទអញ្ចឹងនេះគឺជារឿងមួយឥឡូវរឿងតកតងជាមួយនឹងដៃគូរបស់បាទក ලා ករ Manuel ក្នុងការប្រកួតនៅថ្ងៃទី16ខែកក្ដាឆ្នាំ2023ខាងមុខ Manuel ក៏ជាឲ្យវត្តាគុណខ្មែរដែរបងប្អូនបាទព្រោះគាត់គឺមានសញ្ជាតិកម្ពុជាហើយអញ្ចឹងមានន័យថាគាត់ អ pues... so ាចប្រកួតបាទគឺគាត់មិនមែនប្រកួតតํานាងឲ្យកម្ពុជាទេតែតើកីឡាករ Manuel បាទគាត់មិនមែនប្រកួតតํานាងឲ្យកម្ពុជាទេមានន័យថាគាត់ប្រកួតក្នុងនាមជាកីឡាករកម្ពុជាតែម្ដងបងប្អូនបាទតាំងពីគាត់អតទនបានសញ្ជាតិគឺគាត់ប្រកួតតํานាងឲ្យកម្ពុជាប៉ុន្តែពេលនេះគឺគាត់ប្រកួតឲ្យកម្ពុជាតํานាងលក្ខណៈថាក្នុងនាមជាកម្ពុជាតែម្ដង បាទអញ្ចឹងគាត់ត្រូវជួបជាមួយនឹងកីឡាករឡាវបងប្អូនបាទអញ្ចឹងកីឡាករឡាវនេះពួកក៏អេ ඩ් មីនមិនសូវជាស្គាល់ដែរអញ្ចឹងមានន័យថាការប្រកួតទីរបស់ Town ថ្ងៃទី16នេះ គឺយកកីឡាករផ្ល ্লাই ផ្លាច់មកមកតែម្ដងបងប្អូនបាទអត់សូវស្គាល់ទេបាទជឿឲ្យផ្ល ্লাই មុខតែម្ដងហើយលុយសូថាសិតថាជាកីឡាករលំដាប់លំដាប់អញ្ចឹងប្រហែលជាខ្លាំងមែនហើយព្រោះអត់ដ ਾਇ ស្គាល់បងប្អូនបាទអត់ដ ਾਇ ស្គាល់មុខទេបាទសូម្បីតែកីឡាករឡាវនេះក៏អេ ඩ් មីនមិនស្គាល់ដែរបាទអញ្ចឹងអេ ඩ් មីនថាស្គាល់ស្គាល់មិនស្គាល់ថាមិនស្គាល់ហើយបងប្អូនឯស្គាល់ក៏អាចចូលរួមអឺ common បាទម្នាក់មួយតតងជាមួយនឹងប័តពិសោតរបស់ក ලා ករដែលនឹងត្រូវជួបមានបេឡារុស្សហើយនឹងមានក ලා ករឡាវបាទសិតតក ලා ករទំនុនធ្ងន់ហើយបេឡារុស្សនោះជាទំនុន75បាទ ចរប្រាំហើយកីឡាករឡាវនេះគឺដូចជាគីឡូ85បាទ75 85បងប្អូនបាទអញ្ចឹងនេះជាគីឡូធ្ងន់ហើយសម្រាប់គុណខ្មែរយើងបាទហើយចិត្តសិតថាជាការប្រគួតលក្ខណៈថាអវតារគុណខ្មែរតែម្ដងបាទហើយនៅថៃក៏គេធ្លាប់រៀប ដូចជាអវតារគុណខ្មែរដាក់អវតារមួយថៃរបស់គេដែរគឺដូចជាពេលនោះដូចជាមានក ලා ករអ៊ីគូសាំងមានអីជាដើមបាទមានពតតថហើយអញ្ចឹងស្ចិត្តតែជាអវតាររបស់គេឥឡូវខ្មែរយើងក៏មានអវតាររបស់គុណខ្មែរដែរបាទមានក ලා ករម៉ានូអែល បាទមានកីឡាករព្រំសំណាងបាទមានធឿនជាហាមានកីឡាកររឿងសុភ័ណ្ឌបាទអញ្ចឹងវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា